ចាសសូមគោរពជំរាបសួរប្រិយមិត្តទូទាំងស្នេហាជនជាទីគោរពនិងជាទីមេត្រីសូមមកកាន់កម្មវិធីបាត់ដាក់ថាប់ឈូនៅក្នុងខែនេះនេះខ្ញុំអាណាសូមនាំអរគុណទៅស្នេហាជនទៅទស្សនាជាមួយនឹងគណៈប្រមុខរបស់មិត្តរបស់យើងនៅក្នុងខែនេះមានរហូតដល់2រូបដែលពួកគាត់នឹងមកចែករំលែកជាមួយនឹងការចូលរួមប្រកួតនៅក្នុងកម្មវិធីប្រឡងជ្រើសរើសស្ដេចកុំព្យូទ័ររដូវកាលទី2ឆ្នាំ2022ប្រិយមិត្តទូទាំងស្នេហាជនកម្មវិធីនេះគឺទៅតាមបញ្ចប់ទៅជាស្ថាបនិកការពីថ្មីថ្មីកន្លងទៅនេះដោយសាលាបានធ្វើការស្វែងរកនិងជ្រើសរើសបាននិស្សិតជំនួស3រូបដែលជាម្ចាស់ទេលុយនៅក្នុងកម្មវិធីប្រឡងជ្រើសរើសស្ដេចកុំព្យូទ័រដូវកាលទី2នេះហើយសម្រាប់និស្សិតទាំង3រូបផងដែរគឺជានិស្សិតដែលយើងបានធ្វើការជ្រើសរើសចេញពីនិស្សិតដែលកំពុងតែសិក្សានៅវិទ្យាស្ថានមានរហូតដល់ជាង10,000នាក់ដែលបានប្រេងទៅស្នេហាជនហើយថ្ងៃនេះគឺយើងជួបជាមួយនឹងគណៈអារម្មណ៍របស់វិក្មិនរបស់យើងតែពីរដួងទេដោយសារតែការពីសប្តាហ៍មុនយើងបានធ្វើការសិក្សាជាមួយនឹងគណៈអារម្មណ៍របស់វិក្មិនរបស់យើងមួយរូបហើយដែលជាអ្នកទទួលបាននៅជាវិទ្យាលេខ3ហើយថ្ងៃនេះជួបជាមួយនឹងជាវិទ្យាលេខ1និងលេខ2ដែលគាត់មកចែករំលែកជាមួយនឹងបទពិសោធន៍ក៏ដូចជាដំណើរការនៃការប្រគល់នៅក្នុងកម្មវិធីបងថាពីយូជួបជាមួយគាត់តែម្ដងចា៎ជម្រាបសួរអូនចា៎ជម្រាបសួរបងចា៎ជាដំបូងនេះណែនាំឈ្មោះទទួលស្នេហ៍ជនបន្តិចណាចា៎ចា៎ជាដំបូងនេះខ្ញុំសូមគោរពជម្រាបសួរដល់ទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីនាងខ្ញុំឈ្មោះវងស្រីពៅបច្ចុប្បន្ននាងខ្ញុំក៏ជានិស្សិតកំពុងសិក្សានៅវិទ្យាស្ថានវ៉ាន់ដាចំនួនទី20វគ្គ2ហើយនាងខ្ញុំក៏ជានិស្សិតដែលទទួលបានជាម្ចាស់ជ័យលេខ1នៃការប្រឡងបច្ចេកទេសស្ដេចកុំព្យូទ័រប្រចាំរដូវកាលទី2នេះផងដែរអរជំរាបសួរទស្សនិកជនទាំងអស់គ្នានាងខ្ញុំឈ្មោះកឹមសិនពិសិដ្ឋដែលបច្ចុប្បន្ននេះនាងខ្ញុំគឺជានិស្សិតចំនួនទី20វគ្គ3ហើយក៏ជាម្ចាស់ជ័យលេខ2នៅក្នុងកម្មវិធីប្រកួតប្រជែងស្ដេចកុំព្យូទ័ររដូវកាលនេះផងដែរចា៎អរគុណច្រើនអូនសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះណាចា៎ដំបូងនេះក៏ចង់សួរសុខទុក្ខទៅបងប្អូនដែរសុខទុក្ខយ៉ាងណាដែរបន្ទាប់ពីទទួលបាននៅជ័យលេខ2ហើយពីជាក់ថាម្នាក់ម្នាក់នៅផ្ទះហ្នឹងរំភើបខ្លាំងហ្នឹងយប់គេងវាសោកទេเนาะចាព្រោះថាជាលិខិតនីមួយៗគឺយើងមិនងាយទទួលបាននោះទេគឺសុទ្ធតែជាការខិតខំប្រឹងប្រែងរបស់យើងម្នាក់ម្នាក់เนาะចាមិនតែអូនចាបងសុខសប្បាយធម្មតាបងចាអូនវិញអើយសុខធម្មតាបងអត់អីទេអរគុណច្រើនហើយចំពោះការចាក់បាក់សាំងវិញយ៉ាងណាហើយចាក់បានគ្រប់ចំនួនដុសផែននៅសម្រាប់ខ្ញុំគឺដុសទី4ហើយបងខ្ញុំដុសគ្នាបងតែដុសទី4ណាអត់តដុសដល់ដុសទី5ទេចាអូខេអរគុណច្រើនឥឡូវកុំអត់ខាតទៅយូរប្រិមិត្តជាច្រើនប្រកាសជាចង់ដឹងដូចគ្នាជាមួយនឹងមូលហេតុរបស់បងប្អូនទាំងពីរតើសិតសឹងតែជាម្ចាស់ជីវិតនៅក្នុងកម្មវិធីរបស់យើងមានជីវិតលេខ1និងលេខ2អញ្ចឹងអាចជម្រាបយូរទៅដល់ទស្សនិកជនបន្តិចបានទេចំពោះអូនតល់មូលហេតុអ្វីបានពីសម្រាប់ចិត្តដាក់ពីចូលរួមប្រកួតនៅក្នុងកម្មវិធីនេះចាបងសម្រាប់ខ្ញុំផ្ទាល់មូលហេតុដែលខ្ញុំសម្រាប់ចិត្តចូលរួមក្នុងការប្រឡងបច្ចេកទេសស្ដេចកុំព្យូទ័រគឺដោយសារតែខ្ញុំគិតថាកុំព្យូទ័រគឺមានមុខងារសំខាន់ចម្បងនៅក្នុងជំនាញគណនេយ្យដែលត្រូវប្រើប្រាស់ជាប្រចាំនៅក្នុងការសិក្សារៀនសូត្រដែលធ្វើឲ្យខ្ញុំអាចប្រើប្រាស់វាបានហើយវាក៏មានមុខងារសំខាន់នៅក្នុងវិស័យការងារផ្សេងៗផងដែរនិងមួយបន្ទាត់អាចនិយាយបានថាខ្ញុំមានចំណង់ចំណូលចិត្តចំពោះការប្រឡងបច្ចេកទេសដែលដូចដែលបងបានដឹងការប្រឡងបច្ចេកទេសគឺតែងតែមានភាពឈ្នះនិងចាញ់បើទោះបីជាបរាជ័យក្តីខ្ញុំគិតថាវាជាបទពិសោធន៍មួយសម្រាប់ខ្លួនឯងហើយខ្ញុំនឹងកែតម្រូវវាឲ្យបានល្អនៅថ្ងៃខាងមុខទៀតហើយអាចនិយាយបានថាវាក៏ជាឱកាសដ៏ល្អផងដែរដែលខ្ញុំត្រូវចេះចាប់យកវាឲ្យបានព្រោះថាឱកាសគឺមិនមានច្រើនសម្រាប់យើងទេបងបើសិនជាមានយើងត្រូវចេះរក្សាទុកវាឲ្យបានល្អផងដែរចា៎ល្អមែនទែនណាជួយចំពោះអូនវិញសម្រាប់នេះខ្ញុំវិញគឺមានអារម្មណ៍សុវ័យចិត្តហើយក៏ស្រឡាញ់នៅ
យើទៅឲ្យតើតាក់ទងនឹងកុំព្យូទ័រគឺស្រឡាញ់ហ្មងអញ្ចឹងទៅនៅពេលដែលឃើញខាងសាលាគាត់ប្រកាសខ្ញុំក៏សម្រាប់ចាក់ដាក់ពាក្យចូលឈ្មោះចូលរួមប្រកួតតែហ្មងទៅព្រោះអីចូលរួមប្រកួតហ្នឹងមិនធំតែធ្វើឲ្យយើងមានបទពិសោធន៍ហើយក៏មានចំណេះដឹងថ្មីមួយផ្នែកទៀតដែរអញ្ចឹងភ្នែកនឹងមកយកមិនយកវិសាកុំព្យូទ័រទេព្រោះនិយាយទៅអូនបាននិយាយថាអូនស្រឡាញ់ជាជាមួយនឹងកុំព្យូទ័រតែតើកុំព្យូទ័រគឺអូនចូលចិត្តអញ្ចឹងភ្នែកនេះមិនយកវិសាកុំព្យូទ័រសុខបច្ចៈហើយចាអរគុណច្រើនឥឡូវនេះបន្តទៅសំណួរជាបន្តទៀតនេះតើតើជាមួយនឹងដំណើរការនៃការប្រកួតហ្នឹងណាចង់ឲ្យអូនដូចដដែលតើតើទៅនឹងការប្រកួតនេះអាចរៀបរាប់ពីដំណើរការនៃការប្រកួតរបស់យើងបន្តិចពីមួយដំណាក់កាលទៅមួយដំណាក់កាលហ្នឹងតើយើងមានប្រមាណដំណាក់កាលហើយការប្រកួតនោះសាលាបានមកប្រកបអ្វីខ្លះទៅដល់ប្រកួតចាបងតើតើទៅនឹងការប្រកួតប្រជែងស្ដេចកុំព្យូទ័រសម្រាប់រដូវកាលនេះគឺបានចែកជា5ដំណាក់កាលដំណាក់កាលទី1ហ្នឹងគឺខាងសាលាគាត់បានប្រកាសទៅសិស្សានុសិស្សទាំងអស់ដោយធ្វើការជ្រើសរើសពីក្នុងថ្នាក់ក្នុងមួយថ្នាក់ចំនួន5នាក់ដែលសរុបទាំងអស់មាន750នាក់ហ្នឹងហើយដំណាក់កាលទី2គឺសិស្សនិស្សិតទាំង750នាក់គឺគាត់ត្រូវធ្វើការជំរុះដោយឆ្លងកាត់វិញ្ញាសា Word និង Excel មកនៅត្រឹម40នាក់ហើយដំណាក់កាលទី3សិស្សនិស្សិតទាំង40នាក់នោះគឺគាត់បានចូលរួមធ្វើការហ្វឹកហាត់បណ្ដោះបណ្ដាលដែលក្នុងនោះរួមមានការប្រើប្រាស់ Shortcut ការប្រើប្រាស់ Keyboard ដោយអត់មានប្រើ Mouse ទេចា៎ហើយនៅក្នុងការបង្រៀនបង្ហាត់ហ្នឹងគឺយើងបានទទួលការបង្រៀនផ្ទាល់ពីសាស្ត្រាចារ្យកុំព្យូទ័រដែលពួកគាត់បង្រៀនផ្ទាល់ដែលស្រុកមាន5ថ្ងៃដែលធ្វើឲ្យនិស្សិតទាំង40នាក់ហ្នឹងគឺគាត់មានជំនាញច្រើនជាងមុនពីព្រោះតែរូបខ្ញុំផ្ទាល់ក៏អត់ដែលប្រើប្រាស់កុំព្យូទ័រដាក់មានម៉ៅដែរមានន័យថាប្រើប្រាស់ desktop តែមានម៉ៅគឺយើងប្រើប្រាស់ keyboard និង shortcut សុទ្ធចា៎បន្ទាប់មកគឺជាដំណាក់កាលទី4ហ្នឹងគឺសិស្សានុសិស្សទាំង40នាក់ហ្នឹងគឺគាត់ចូលរួមធ្វើការប្រកួតប្រជែងវគ្គពាក់កណ្ដាលប្រាច់ព្រាត់ដែលយើងចម្រាញ់យកតែ20នាក់ទៅប្រកួតនៅវគ្គប្រាច់ព្រាត់ចា៎ហើយជាចុងក្រោយហ្នឹងគឺជាវគ្គទី5ហើយក៏ជាដំណាក់កាលចុងក្រោយដែលយើងប្រកួតនៅក្នុងសាលបន្ទប់ធំហ្នឹងចំនួនទាំងអស់គឺ20នាក់ក៏ប៉ុន្តែគឺមានការជំរុះម្ដងទៀតដែលជាជំរុះតង់ចុងក្រោយមានន័យថាគឺយើងយកតែ11នាក់ទេដើម្បីទៅស្វែងរកម្ចាស់ជ័យលាភីចំនួន3នាក់ដែលនៅក្នុងចំណោម3នាក់នោះក៏មានរូបនេះខ្ញុំដែរដែលជាជ័យលាភីលេខ2ចាអរគុណច្រើនអូនចំពោះការរៀបរាប់យ៉ាងល្អិតជូនទៅដល់ប្រិយមិត្តទូទាំងសាធារណជនណាចាតើតើជាមួយនឹងការប្រកួតទាំងដែរឃើញថាការប្រកួតនីមួយៗគឺតែងតែមានផលបាក់អញ្ចឹងចំពោះអូនដែរការពីប្រកួតវគ្គមុនហ្នឹងអូនក៏ធ្លាប់បានខ្លាចទៅជាម្ចាស់ជ័យលាភីក្នុងកម្មវិធីចាប្រឡងជ្រើសរើសស្ដេចម៉ាស៊ីនក្រលេកដែរណាចាចាហើយចំពោះការប្រកួតនៅការជ្រើសរើសស្ដេចកុំព្យូទ័រនេះវិញតើចំពោះអូនមានទៅការលំបាកខ្លះដែរទេនៅពេលដែលកំឡុងពេលដែលយើងធ្វើការហ្វឹកហាត់ក៏ដូចជាចូលរួមប្រកួតដែរណាចាបងសម្រាប់ខ្ញុំកំឡុងពេលហ្វឹកហាត់ហ្នឹងគឺខ្ញុំមានផលវិបាកតិចតួចដែរបងជាពិសេសចាប់ពីវគ្គពាក់កណ្ដាលប្រាច់ព្រាត់ទៅគឺការប្រឡងគឺមិនអនុញ្ញាតឲ្យប្រើប្រាស់ម៉ៅទេបងដែលធ្វើការនៅដែលតម្រូវឲ្យប្រើប្រាស់នៅ keyboard សតតែម្ដងឬប្រើប្រាស់ shortcut ជំនួសម៉ៅបងតែវាជារឿងពិបាកសម្រាប់ខ្ញុំពីដំបូងបងចាចាចំពោះការហ្វឹកហាត់ដូចគ្នាតើអូនទទួលបានការហ្វឹកហាត់ច្រើនដែរទេកំឡុងពេលដែលប្រកួតបន្ទាប់ពីបានហ្វឹកហាត់រយៈពេលមួយសប្ដាហ៍ជាមួយលោកគ្រូអ្នកគ្រូខ្ញុំក៏បានអភិវឌ្ឍខ្លួនឯងបានច្រើនទាំងរបៀបនៃការ typing ក៏ដូចជាការប្រើប្រាស់ shortcut បានយ៉ាងស្ទាត់ជំនាញផងដែរហើយមួយវិញទៀតខ្ញុំក៏ទទួលបាននៅចំណេះដឹងទូទៅថ្មីៗជាច្រើននិងដឹងពីគន្លឹះនៃការប្រើប្រាស់កុំព្យូទ័របានយ៉ាងច្រើនផងដែរបង
អរគុណច្រើនអូនចេះចំពោះអូននឹងបានបង្ហាត់រយៈពេល5ថ្ងៃចេះបានច្រើនហើយទីអូនចាស់បងចេះបានច្រើនគួរសមដែរពីព្រោះអីពីដំបូងគឺយើងអត់ដែរប្រើប្រាស់អី desktop ដែលអត់មានមកទេតែនៅពេលដែលបានបង្ហាត់បង្ហាត់ពីលោកគ្រូអ្នកគ្រូមកគឺបានយល់ដឹងកាន់តែច្រើនអំពីការប្រើប្រាស់ desktop ដូចថាពេលយើងជាប់គាំងអីគឺយើងចេះប្រើចុចកាត់មកល្អណាស់អញ្ចឹងមកថាយើងទទួលបានបទពិសោធន៍ច្រើនមែនទែនពីការប្រគួតនៅក្នុងកម្មវិធីនេះណាអញ្ចឹងប្រិមិត្តជាច្រើនក៏ដូចជាសិស្សនិស្សិតដែលកំពុងទស្សនានៅកម្មវិធីរបស់យើងគួរតែសាកល្បងនឹងការទទួលប្រគួតនៅក្នុងកម្មវិធីឲ្យបានច្រើនយានាក៏យើងអាចទេដឹងពីសកម្មភាពរបស់យើងដែរណាចា៎ទៅចំពោះចំណាប់អារម្មណ៍វិញអូនដដែលតើអារម្មណ៍នៃណាដែរកំឡុងពេលដែលយើងណាទទួលបានតែជ័យពីលេខ2នៅក្នុងកម្មវិធីរបស់យើងសម្រាប់នឹងខ្ញុំផ្ទាល់គឺមានអារម្មណ៍សប្បាយរីករាយនិងរំភើបមែនទែនហើយក៏មានមោទនភាពចំពោះខ្លួនឯងហើយឆ្លៀតឱកាសនេះក៏សូមឆ្លៀតឱកាសនេះសូមអរគុណដល់លោកគ្រូអ្នកគ្រូដែលជាសាស្ត្រាចារ្យមួយរៀននឹងខ្ញុំផ្ទាល់ដែលបានជួយលើកទឹកចិត្តនិងជំរុញបង្ហាត់ឲ្យនាងខ្ញុំចូលរួមការប្រកួតតាំងពីវគ្គដំបូងរហូតដល់ទទួលបានជ័យលេខ2នេះចា៎ចេះចំពោះអូនវិញចា៎បងសម្រាប់ខ្ញុំពិតជារំភើបសប្បាយរីករាយខ្លាំងបងជាពិសេសនៅពេលដែលបានឃើញស្នាមញញឹមក៏ដូចជាបានស្ដាប់ឮនៅសម្លេងសោកសប្បាយរបស់ក្រុមគ្រូសារួមទាំងមានការអបចូលរួមអអសាទរពីលោកគ្រូអ្នកគ្រូមិត្តភ័ក្តិបងប្អូននិងសាច់ញាតិគឺខ្ញុំពិតជារំភើបខ្លាំងព្រោះថាទាំងអស់ហ្នឹងគឺជាអ្វីដែលខ្ញុំតែងតែរំពឹងទុកហើយខ្ញុំក៏សម្រាប់វាបានចំនួន2លើកផងដែរនៅមួយវិញទៀតមិនថាការប្រឡងស្ដាច់កុំព្យូទ័រក្តីស្ដាច់ម៉ាស៊ីនគិតលេខក្តីគឺសាលាតែងតែផ្ដល់នូវរង្វាន់លើកទឹកចិត្តក៏ដូចជាបានអញ្ជើញឲ្យនាងខ្ញុំមកចូលរួមធ្វើបទបង្ហាញនៅក្នុងកម្មវិធី Wanda Talk Show នេះផងដែរបងចាអរគុណច្រើនអូនល្អមែនទែនណាជឿជាក់ថាសម្រាប់អាណាព្យាបាលក៏ដូចជាប៉ាម៉ាក់គឺពួកគាត់ប្រកបជារំភើបនឹងសុខភាពដូចខ្លាំងហើយបុរិសាតែបុត្រធីតារបស់គាត់មួយរូបគឺខិតខំប្រឹងប្រែងមែនទែននៅក្នុងការប្រឡងប្រជែងនៅក្នុងកម្មវិធីជាច្រើនដែលសាលាបាទទីចំហើយកម្មវិធីទាំងអស់នេះគឺជាឱកាសសម្រាប់ជាស្ពានចម្លងពួកអូនឲ្យឈានទៅរកនៅឱកាសល្អៗជាច្រើននៅក្នុងខែមុខពីព្រោះថានៅពេលដែលអូនទទួលបាននៅឱកាសនៅក្នុងការប្រកួតទទួលបាននូវពានរង្វាន់បែបនេះណាពេលដែលអូនចេញទៅធ្វើការនៅក្រៅ 100% ស្ថាប័នណាក៏ដោយគេទទួលអូនដៃដប់តែម្ដងដោយសារអីដោយសារតែយើងមានតែសមត្ថភាពលេចធ្លោជាងគេនៅក្នុងសាលាដែលទាំងអស់នេះគឺជាឱកាសដែលធ្វើឲ្យពួកអូនទទួលបាននូវការងារឆាប់រហ័សទទួលបាននូវប្រាក់កម្រៃដែលសមរម្យហើយជាពិសេសទៀតនោះគឺបទពិសោធន៍ដ៏ល្អល្អដែលយើងទទួលបាននឹងយកទៅចេញទៅប្រកួតការងារនៅខាងក្រៅក៏យើងមាននៅអភិភាពខ្ពស់ជាងគេចា៎ចា៎អរគុណច្រើនអូនហើយជាចុងក្រោយនេះមានពាក្យពេចន៍អ្វីចង់និយាយទៅខាងគ្រូទេសនាគេជួយដែរឬទេចា៎ជាចុងក្រោយនាងខ្ញុំសូមអរគុណដល់លោកគ្រូអ្នកគ្រូដែលបានបង្ហាត់បង្រៀននាងខ្ញុំឲ្យទទួលបានភាពជោគជ័យមួយនេះនិងសូមលើកទឹកចិត្តដល់និស្សិតគ្រប់រូបឲ្យចូលរួមក្នុងការប្រឡងបច្ចេកទេសដែលសាលាបានបង្កើតបន្តកម្មវិធីអ្វីក៏ដោយសូមចូលរួមបានទាំងអស់គ្នានិងត្រូវមានភាពជឿជាក់លើសមត្ថភាពខ្លួនឯងហើយក៏សូមជូនពរដល់ទស្សនិកជនទាំងអស់ឲ្យទទួលបានជោគជ័យគ្រប់ភារកិច្ចផងដែរសម្រាប់អ្នកខ្ញុំគឺសូមអរគុណដល់វិទ្យាស្ថានដែលបានបង្កើតកម្មវិធីប្រកួតប្រជែងស្ដេចកុំព្យូទ័រនេះឡើងដើម្បីឲ្យសិស្សនិស្សិតទាំងអស់បានចូលរួមហើយជាចុងក្រោយគឺសូមជូនពរដល់បងបងចំនួនទី19ដែលកំពុងតែធ្វើការប្រឡងឲ្យទទួលបានជោគជ័យគ្រប់គ្នាចា៎អរគុណអូនសម្រាប់ការចូលរួមផ្ដល់នៅបទសម្ភាសន៍នេះប្រិមត្តគ្រូទេសនីគឺទីក្រុមនៃទីមេត្រីពីកម្មវិធីវ៉ាឡាថាឈូបានឈានមកដល់ទីមេចាំផងដែរសិលយៈធនគឺជួបគ្រូទេសនីគឺតារាងរាល់ខែសៅរ៍វេលាម៉ោង 8:00 ព្រឹកដែរគណៈពេលនេះយើងទាំង3នាក់សូមអរគុណនិងសូមគោរពលា